ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំប៉ាវអត់ស្នូលនំប៉ាវដែលចាត់ទុកថាធ្វើបានត្រឹមត្រូវហើយនឹងមានរសជាតិឆ្ងាញ់លុះត្រាណាតែនំប៉ាវនោះមានសាច់ទន់ហើយស្វិតដែលយើងអាចបកសម្បកវាចេញបែបនេះបានហើយនៅពេលណាដែលយើងច្របាច់វាគឺវាអាចឡើងប៉ោងមកវិញដូចដើមឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំសម្រាប់ធ្វើនំប៉ាវអត់ស្នូលតើអញ្ចឹងយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគឺជាទឹកដោះគោស្រស់ដែលមានបរិមាណ2/3 ខាប់ឬក៏180មីលីលីត្រទឹកដោះគោស្រស់នេះគឺយើងមិនចាំបាច់យកវាទៅកម្ដៅឲ្យវាឡើងអ៊ុនៗនោះទេដោយសារតែខ្ញុំបានប្រើមេនំប៉័ងប្រភេទ Instant Yeast តែប្រសិនបើបងប្អូនប្រើប្រភេទ Active Yeast គឺបងប្អូនត្រូវប្រើជាមួយនឹងវត្ថុរាវដែលមានកម្ដៅអ៊ុនៗដូច្នេះមុននឹងបងប្អូនយក yeast ឬក៏មេនំប៉័ងនឹងមកប្រើគឺបងប្អូនត្រូវមើលសិនថាតើវាជាប្រភេទអ្វីបើមិនអញ្ចឹងទេវាអាចធ្វើឲ្យនំប៉ាវរបស់យើងមិនបានឡើងល្អហើយនឹងមានសាច់ទន់ទេចាអញ្ចឹងបរិមាណមេនំប៉័ងដែលខ្ញុំប្រើគឺចំនួន1ស្លាបព្រាកាហ្វេកន្លះឬក៏6ក្រាមបន្ទាប់មកគឺត្រូវដាក់ស្ករសចំនួន1ស្លាបព្រាបាយរួចហើយគឺត្រូវកូរច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបន្តិចបងប្អូនមិនចាំបាច់កូរមេនំប៉័ងរហូតដល់វារលាយសព្វនៅក្នុងទឹកដោះគោនោះទេកូរបានប៉ុណ្នេះគឺបងប្អូនអាចទុកវារយៈពេល5នាទីសិនឥឡូវនេះគឺយើងនាំគ្នាមកលាយគ្រឿងស្ងួតវិញម្ដងនេះគឺជាម្សៅមីចំនួន1ខាប់កន្លះឬក៏260ក្រាមរួចដាក់ស្ករសចំនួន3ស្លាបព្រាបាយ baking powder ឬក៏ម្សៅដុតនំ1ស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេរួចហើយគឺត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អបន្ទាប់មកគឺយើងត្រូវយកទឹកមេនំប៉័ងដែលយើងបានផ្អាប់ទុករយៈពេល5នាទីនឹងចាក់ចូលទៅក្នុងគ្រឿងស្ងួតនោះចាក់ចូលហើយគឺត្រូវច្របល់ចូលគ្នាឲ្យសព្វជាចុងក្រោយគឺត្រូវដាក់ប្រេងឆាចំនួន1ស្លាបព្រាបាយរួចហើយគឺត្រូវញីម្សៅនោះរយៈពេលពី7នាទីទៅ10នាទីអាស្រ័យទៅលើកម្លាំងដៃរបស់បងប្អូនរៀងៗខ្លួន10នាទីក្រោយមកគឺម្សៅរបស់យើងលែងជាប់នឹងដៃយើងទៀតហើយចំណែកឯសាច់របស់ម្សៅនោះក៏បានម៉ដ្ឋជាងមុនដែរបន្ទាប់មកគឺត្រូវប្រើថង់ប្លាស្ទិកមកគ្របដុំម្សៅនោះរួចហើយគឺត្រូវផ្អាប់វាទុករយៈពេល1ម៉ោងគឺត្រូវទុកនៅកន្លែងដែលមានកម្ដៅអ៊ុនៗ1ម៉ោងក្រោយមកម្សៅរបស់យើងគឺបានឡើងហើយបន្ទាប់មកគឺយើងត្រូវយកដុំម្សៅនោះមកញីនៅលើក្តារប្រហែលជា2នាទីបន្ថែមទៀតញីម្សៅគ្រប់2នាទីហើយគឺបងប្អូនអាចយកដុំម្សៅនោះមកកាត់ជា2បានចំណែកឯដុំម្សៅដែលនៅសល់គឺបងប្អូនត្រូវគ្របទុកសិនរួចហើយគឺយើងត្រូវយកដុំឈើមូលនឹងមកលុញនៅលើម្សៅនោះថ្នមៗរហូតដល់វាคล้ายទៅជាបន្ទះស្ដើងក៏ប៉ុន្តែមិនចាំបាច់ឲ្យស្ដើងខ្លាំងពេកទេរួចហើយគឺយើងចាប់ផ្ដើមរមូលដុំម្សៅដូចដែលបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹង
បន្ទាប់ពីរមូលរួចគឺយើងត្រូវកាត់ដុំម្សៅនោះជាតូចៗទៅតាមទំហំដែលបងប្អូនចូលចិត្តកាត់រួចហើយគឺយើងត្រូវយកវាមកដាក់នៅលើក្រដាសបែបនេះឥឡូវនេះដុំម្សៅនំប៉័ងរបស់យើងគឺបានត្រៀមរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិននៅពេលណាដែលទឹកបានពុះហើយពេលនោះគឺយើងត្រូវពន្លត់ភ្លើងវិញរួចត្រូវយកដុំម្សៅនំប៉័ងរបស់យើងនឹងមកផ្ងំនៅលើទឹកក្តៅនឹងរយៈពេល5នាទីបន្ថែមទៀតដើម្បីឲ្យនំរបស់យើងឡើងបានល្អនិងមានសាច់ទន់បន្ទាប់ពីយកនំប៉័ងនោះដាក់ផ្ងំនៅលើទឹកក្តៅដាំពុះរយៈពេល5នាទីរួចហើយពេលនេះគឺយើងអាចបើកភ្លើងវិញបានបន្ទាប់មកគឺត្រូវដាក់នំប៉័ងនេះចំហុយរយៈពេល15នាទី15នាទីក្រោយមកនំប៉័ងរបស់យើងគឺបានឆ្អិនហើយនឹងឡើងល្អមែនទែនសាច់នំប៉័ងរបស់យើងទន់ហើយស្វិតទៀតទោះបីជាវាចុះត្រជាក់ក៏ដោយចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ទាំងពីរផងដែរហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតអរគុណជម្រាបលា